ញ្ញាធម៌លោកជំទាវគណៈកម្មាធិការពុកម៉ែបងប្អូនបាទសូមក្រោកឈរឡើងដើម្បីត្រៀមគោរពទង់ជាតិនៃប្រជាជាតិកម្ពុជាសូមគោរពជាព្រមទាំងយុវជនមកពីក្រមកាយរដ្ឋកម្ពុជាសូមអរគុណដល់ក្រុមតំណាងកីឡាករផងដែរចាអាចស្រុះអេរីយ៉ាប៉ាត់បានគណៈតំបដីជាទីគោរពអេដាមអ្នកអង្គញាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់ពិសេសនៅក្នុងកម្មវិធីបិទការប្រកួតដណ្ដើមពានរង្វាន់សុខលីកលើកទី5ឆ្នាំ2019ជាទីមេត្រីកម្មវិធីដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំជាមួយនឹងការប្រកួតដ៏ស្វិតស្វាញជើងខ្លាំងទាំងពីររូបចាទាំងពីរក្រុមចាបន្តិចទៀតក៏នឹងធ្វើការបង្ហាញជូនទៅដល់លោកអ្នកប៉ុន្តែនៅក្នុងគណៈនេះយើងខ្ញុំទាំងអស់គ្នាក៏សូមការអនុញ្ញាតគ្រប់អញ្ជើញវត្តមានរបស់លោកខៀវភិរិទ្ធប្រធានគណៈកម្មការប្រតិបត្តិការប្រកួតដណ្ដើមពានរង្វាន់សុខលីកលើកទី5ឆ្នាំ2019ផ្ដល់ជាកិត្តិយសឡើងសង្ខេបរបាយការណ៍ជូនទៅដល់អង្គពិធីសូមគ្រប់អញ្ជើញ